ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគ្រប់បងប្អូនជនរួមចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាស់ទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ8កើតខែកដិកឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃអាទិត្យទី6ខែតុលាគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំឧបាសកអ្នកសិក្សាតាមទ្រឹស្ដីព្រះពុទ្ធសាសនាតាមទ្រឹស្ដីព្រះគម្ពីរមានវិន័យ3ដកមានសុតន3ដកមានអភិធម្ម3ដកព្រះធម៌នេះខ្ញុំនៅតែឆ្ងល់ថាចុះហេតុអ្វីលោកអ្នកបួសប្រមាណ70,000អង្គហើយហេតុអ្វីបានតែមិននាំមកនៅព្រះធម៌ដ៏ល្អវិចិត្រយកមកពោលយកមកសម្ដែងឲ្យត្រូវនឹងស្ថានភាពដែលព្រះសារីបុត្រលោកបានត្រាស់សម្ដែងអំពីកលញ្ញតាបកលញ្ញតាពុរសញ្ញតាធម្មញ្ញតាអត្តញ្ញតាចុះហេតុអ្វីខ្ញុំនៅតែឆ្ងល់រកអ្វីមកប្រៀបផ្ទឹមពំបានឬក៏លោកអ្នកបួសនឹងស្រួលពេកដឹងតែត្រឹមមួយឆាន់ហើយក៏សឹងទៅធ្វើឲ្យខ្ញុំរលឹកចាប់ផ្លឹកព្រះធម៌ច្រើនណាស់ដែលពពួកទេវតាមកពញ្ញៈមកដាស់តឿនដល់ភិក្ខុមិនចង់ឲ្យភិក្ខុអ្នកប្រព្រឹត្តអាក្រក់ហើយទេវតានោះបានគិតឃើញថាភិក្ខុពីកណ្ដងផុតមកហើយលោកគឺជាអ្នកគោរពប្រតិបត្តិទៅតាមសិក្ខាបណ្ឌិតដ៏ត្រឹមត្រូវនេះខាងក្រោយមកលោកអ្នកបួសនោះគឺសម្ដីរបស់ទេវតាថាស៊ីដេកស៊ីដេកដូច្នេះប្រហែលជាត្រូវត្រង់អង្គពពួកទេវតាដែលបានលើកប្រស្នានេះមកមែនឬតាមជើងបៃដកភាក30ព្រះសតនបៃដកប្រសិនបើប្រគុណម្ចាស់អង្គណាឬហើយមានទឹកបតីខ្ញាល់មេតាប្រគុណម្ចាស់ទៅបើកមើលព្រះគម្ពីរនឹងចុះខ្មែរមានទុកអ្នកប្រាថ្នាបុណ្យខ្ញុំនៅតែឆ្ងល់បើថាឆ្កួតក៏ថាទៅចុះប៉ុន្តែនៅតែឆ្ងល់ថាចុះហេតុអ្វីអ្នកប្រាថ្នាបុណ្យហេតុអ្វីបានតែមិនសម្ដែងអំពីបុណ្យឲ្យមនុស្សអ្នកធ្វើអំពើអាក្រក់លះចាក់ទង្វើអាក្រក់អ្នកបណ្ដាលបានចេះដឹងធ្វើឲ្យអ្នកចេះដឹងចុះហេតុអ្វីបានតែខ្ញុំអះអាងយ៉ាងដូច្នេះហ៊ានលើកហាក់ដូចជាធរនេះក្រោតក្រៀតតាមពិតមិនក្រោតក្រៀតទេព្រោះព្រះធរនេះមានតល្ហីកព្រោះព្រះធរនេះមានផាសតាំងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធគឺមិនមែនសំដៅទៅលើតែខ្មែរឬអ្នកបួសខ្មែរទេសំដៅទៅលើសត្វលោក sentient being ឬក៏ថា human being បើដូច្នោះពិភពលោកដែលគេដើរតាមត្រូវកន្លងព្រះធម៌របស់ព្រះដ៏មានប្រភពណាស់ហើយចុះកុំឲ្យលំបាកអីខ្ញុំលើកឧបមាសក្តីសិនដូចជាប្រទេសនូវែលសេឡង់ប្រទេសអូស្ត្រាលីប្រទេសបារាំងប្រទេសអាល្លឺម៉ង់ប្រទេសអង់គ្លេសប្រទេសសហរដ្ឋអាមេរិកឡាមានប្រទេសកាណាដាជាដើមដែលគេយកធម៌របស់ព្រះសម្មាសម្ពុទ្ធមកដើរហើយទោះបីតែគេមិនបានធ្វើឲ្យត្រូវត្រាំតាំងអង្គធម៌ 100% ក៏ដោយចុះក៏គង់នឹងប្រសើរចុះខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាថា 99% ទាំងសង្ឃទាំងស្ដេចទាំងមេអ្នកដឹកនាំហេតុអ្វីបានតែមិនអៀនមិនខ្មាស់ឃើញទង្វើរបស់ខ្មែរដែលប្រព្រឹត្តអាក្រក់
ឃើញទង្វើសាសដតីដែលគេបានធ្វើដល់ល្អនោះហេតុអ្វីបានតែបណ្ដាតាមធម៌នោះសោះដូច្នេះបើដូច្នោះមែនហើយមែនពិតព្រះរាជាដូចជាបីដាត្រូវរក្សាការពារប្រជាកឲ្យផុតភយន្តរាយដែលកើតអំពីចោលបងប្អូនជនរួមជាតិខ្មែរទាំងឡាយហើយស្ដេចនេះគឺមិនមែនស្ដេចខ្មែរទេមេអ្នកដឹកនាំនេះគឺមិនមែនមេដឹកនាំខ្មែរទេពាក្យថាមិនមែនស្ដេចខ្មែរព្រោះស្ដេចនេះមិនដែលដោះស្រាយរឿងខ្មែរសោះដូច្នេះបើយើងថាស្ដេចខ្មែរយ៉ាងដូចម្ដេចកើតបើព្រះគម្ពីរលពលថាមែនពិតព្រះរាជាដូចជាបីដាត្រូវរក្សាការពារប្រជាកឲ្យផុតភយន្តរាយដែលកើតអំពីចោលអពុទ្ធោព្រះធរច្បាប់ទាំងឡាយអ្វីក៏ពីរស់ម្លេះណោចុះស្ដេចនេះហេតុអ្វីបានតែមិនការពារប្រជាកឲ្យផុតភយន្តរាយបើដូច្នោះយើងហ៊ានកំណត់ទុកច្បាស់ថាថ្ងៃអបោសតខ្ញុំអ្នករក្សាសិលមិនគួរនឹងលើកពាក្យក្រោតក្រាបក៏ប៉ុន្តែអត់មានលើកពាក្យត្រណាមួយឲ្យខុសទេព្រោះសិក្សាតាមបទព្រះច្បាប់ព្រះគម្ពីរកាលបើត្រូវហើយយើងមិនទៅអគតិធោឯណាយើងពោលតាមតែសច្ចៈតាមសច្ចធោសតមានរឿងអីដែលត្រូវខុសបងប្អូនជនរួមជាតិខ្មែរទាំងឡាយអ្នកដែលខុសនោះទេអ្នកដែលមិនសំដែងអ្នកអាក់អាយហក់កញ្ចាន់ជេកញ្ឆេងកញ្ឆេងជើងម៉ាញហើយមិនប្រាប់អំពីការពិតអំពីដំណើរដែលត្រូវដោះស្រាយដូច្នេះបានសេចក្តីថាមិនមែនជាស្ដេចរបស់ខ្មែរព្រោះស្ដេចនេះមិនដែលដោះស្រាយរឿងខ្មែរបានសូម្បីតែមួយចម្រៀកក៏អត់ដែរហ៊ុនសែនក៏មិនមែនជាមេខ្មែរគឺមិនមែនទេមេខ្មែរយ៉ាងដូចម្ដេចបើហ៊ុនសែនអ្នកណានិយាយអំពីការចង់ដោះស្រាយនៅរាល់វិបត្តិដែលកើតមាននៅក្នុងសង្គមខ្មែរដោយយ៉ាងទឹកដីឬក៏ដែនខណ្ឌសីមាហ៊ុនសែនថែមទាំងនិយាយថាបើអ្នកប្រាថ្នាចង់តវ៉ាទឹកដីកម្ពុជាក្រោមខ្ញុំនឹងជូនកាំភ្លើងមួយដើមក្តារមឈូសមួយគ្រឿងផងអោមេទូរយុសអើយអ្នកមិនគួរណាប្រើសម្ដីយ៉ាងដូចនេះសោះអោមេទូរយុសធោសុតគ្មានដែលឃើញអ្នកណាម្នាក់នៅលើលោកនេះដែលជ្រះឯងស្រឡាញ់ជាតិរះឯងចង់ដោះស្រាយហើយស្រាប់តែមេឯងធ្វើរឹកធ្វើពៀដោយយ៉ាងដូចនេះសោះនេះគឺយើងអាចកាត់សេចក្តីថាមេនេះគឺមិនមែនជាមេខ្មែរទេមេខាងសម្រាប់ខ្មែរមេខាងចុះហត្ថលេខាធ្វើទុកធ្វើទោសធ្វើទរណកម្មដោយយ៉ាងសៃហមនីដូចនេះទាំងអស់នេះមិនមែនជាមេរបស់ខ្មែរទេដែលការពៀរឲ្យភយន្តរាយដែលកើតអំពីចោលដែលការពៀរពីអាមាតមកមន្ត្រីពីសត្រូវក្រៅប្រទេសឥឡូវនេះយើងឃើញចោចិនឥឡូវនេះយើងឃើញចោយួនឥឡូវនេះយើងឃើញចោសៀមវាធ្វើបាបខ្មែរតាមតែតំណែងនឹងអំពើចិត្តពីព្រោះអ្វីពីព្រោះស្ដេចលលីលលើនេះពីព្រោះមេអ្នកដឹកនាំលលីលលើលលិលលក់នេះប៉ិនខាងធ្វើបាបរះឯងតែប៉ុណ្ណោះចឹងហើយទៅផ្សះដតីគេនឹងប្រមាថមើងងាយខ្មែរដោយឥតសំចៃដោយឥតកោតក្រែងបងប្អូនជនរួមជាតិខ្មែរទាំងឡាយបងប្អូនទាំងឡាយអើយប្រសិនបើអ្នកស្រឡាញ់ជាតិពិតអ្នកគូក៏បីនាំគ្នាលើកឡើងនិយាយឲ្យគ្រប់មាត់ស្ដេចនេះក៏នឹងដល់ពេលដឹងខ្លួនប្រសិនបើយើងគ្រប់គ្នានៅតែខ្លាចនៅតែមិនហ៊ាននិយាយស្ដេចនេះក៏នៅតែមិនដឹងខ្លួនយើងក៏នៅតែរងគ្រោះទាំងសង្ឃក៏ដូចគ្នាដែរបើយើងមិនចេះយើងមិនដឹងនៅតែជឿតាមតែសង្ឃនោះយើងដឹងហើយថាសង្ឃអាចារ្យងៀងវៀងមានអាចារ្យមានអាចារ្យជឿន
ឬក៏ថាសង្កមិញឈ្មោះអាចារ្យមាននេះច្រើនរហូតដល់10ជាងពីព្រោះគេចេះប្រើល្បិចខ្មែរអ្នកមិនចេះខ្មែរអ្នកមិនដឹងខ្មែរងប់ងល់និងជំនឿគ្មានការពិចារណាក៏ចេះតែដើរខុសផ្លូវត្រង់ស្ដេចគ្មានមេត្តាធម៌ត្រង់ស្ដេចបណ្ដោះស្រាយភ័យយន្តរាយត្រង់មេមិនដោះស្រាយនៅភ័យយន្តរាយទាំងឡាយទោះបីបរទេសដែលគេធ្វើបាបយើងគេយើងឃើញទាំងអស់គ្នាមានចៅយួនវាចាប់កូនខ្មែរទៅឆក់ញ៉ញោចំប្រាប់ពេញសັບសារពាងកាយក៏ស្ដេចតលីលលើលលិលលក់នេះគ្មានយកចិត្តទុកដាក់ក៏មេអ្នកដឹកនាំនេះលលីលលើលលិលលក់គ្មានយកចិត្តទុកដាក់ឲ្យសាសដតីធ្វើបាបជាតិឯងអោនីនីឯងបាបកម្មនីឯងច្រើនណាស់នីឯងកំភៃសានឯងក៏ដូចគ្នាដែរសានឯងកំភៃថ្ងៃណាមួយថ្ងៃណាមួយចិនចោចិនចោយួនបានគ្រប់គ្រងខ្មែរចាប់សពគ្រប់ហើយនីឯងសូមបីតែរំបាឡេក៏ផ្លេចដែរសានឯងធ្លាប់ធ្វើទុកធ្វើទោសធ្វើទរណកម្មរះឯងក៏នឹងដល់ពេលថ្ងៃមួយព្រះធម៌លោកពោលថារសជាតិផ្អែមនៃអំពៅដែលនេះឯងឲ្យទៅចិនឲ្យទៅយួនមិនខុសអីថ្ងៃណាដែលគេដឹងថានេះឯងធ្វើខុសថ្ងៃណាដែលគេដឹងថាសានឯងធ្វើខុសមិនខុសអីដូចជាអំពៅកាលបរសជាតិផ្អែមអស់ហើយក៏គេនឹងត្រូវយកកាកអំពៅនោះទៅដុតចោលនេះឯងក៏នឹងដល់ថ្ងៃគេដុតសានឯងក៏នឹងដល់ថ្ងៃគេដុតព្រោះអំពៅដែលអស់ជាតិផ្អែមហើយពីព្រោះគេឆ្អែតពីព្រោះអ្វីគឺមិនដាល់ការពាររះប្រជាកឲ្យផុតអំពីភ័យយន្តរាយដែលកើតអំពីចោលក៏អត់តែពីអាមាតមុខមន្ត្រីធ្វើទរណកម្មធ្វើទុកធ្វើទោសក៏អត់ដែរពីសត្រូវក្រៅប្រទេសធ្វើបាបរះខ្លួនឯងក៏អត់ដែរពីបរិវារចំណិតរបស់ប្រជាជាតិក៏អត់ដែរនឹងសក្តីលោកលន់របស់ព្រះអង្គខ្លួនឯងក៏មិនកែដែរបងប្អូនជនរួមជាតិខ្មែរទាំងឡាយសីហមនីដើរខុសធោះហើយហ៊ុនសែនដើរខុសធោះហើយខ្មែរទាំងឡាយអើយខ្មែរទាំងឡាយអើយបើខ្មែរមិនភ្ញាក់ទេខ្មែរនៅតែល្ងង់យ៉ាងនេះអ្នកកុំសង្ឃឹមថាខ្មែរនឹងដោះស្រាយរួចពីវិបត្តិឲ្យសោះបើសង់នៅតែសំដែងឲ្យខ្មែរកាន់តែល្ងង់កុំសង្ឃឹមថ្ងៃនេះសង់នៅមានភពវាសនាមានការអង្គុយលើធម្មសនៈដើម្បីពោលធម៌បើសង់នៅតែសំដែងយ៉ាងនេះថ្ងៃក្រោយគ្មានធម្មសនៈទៀតទេថ្ងៃក្រោយប្រហែលជាត្រូវអត់ចង្ហាន់ត្រូវអត់វត្តត្រូវអត់ព្រះវិហារសួរថាត្រង់ណាទៅណោអ្នកប្រាថ្នាបុណ្យនីឯងក៏មិនប្រាថ្នាបុណ្យសែនឯងក៏មិនប្រាថ្នាបុណ្យលោកអ្នកបួសក៏អត់ប្រាថ្នាបុណ្យបុណ្យនៅត្រង់កន្លែងណាបើខ្មែររងគ្រោះខ្មែររងកម្មខ្មែរជួបភ័យខ្មែរជួបឧបទ្រពខ្មែរជួបឧបសគ្គខ្មែរជួបអពមង្គលខ្មែរជួបទុរភិក្ខកើតរាតត្បាតពេញសង្គមខ្មែរហើយអ្នកប្រាថ្នាបុណ្យយ៉ាងដូចម្ដេចបើអ្នកមិនមត់បើអ្នកមិនកោបើអ្នកមិននិយាយសោះត្រង់ណាទៅណោដែលហៅថាបុណ្យព្រះវេស្សន្តរព្រះសម្មាសម្ពុទ្ធព្រះវេស្សន្តរលោកសុខចិត្តធ្វើការបរិច្ចាគទាំង5ប្រការមានយើងឃើញហើយជីវតបរិច្ចាគទេសបរិច្ចាគពតបរិច្ចាគជីវតបរិច្ចាគអវយវៈបរិច្ចាគក៏សុខចិត្តដែរនេះហើយលោកអ្នកប្រាថ្នាបុណ្យចុះលោកអ្នកបួសសពថ្ងៃប្រាថ្នាបុណ្យនៅត្រង់ណាបើឃើញវិបត្តិកើតក្នុងសង្គមច្រងោច្រងោតលហៃកោដែលកើតក្នុងសង្គមច្បាស់រកអ្វីប្រៀបផ្ទឹមពំបានហើយមិនប្រាប់តើបុណ្យនៅត្រង់ណា
ta bọn đâu trọng nà. Bọn ôn chọn rùm chật khám ai tăng lại. Sẽ đạch ni, có mần mên chả sẽ đạch nè, bà thân hạ bọn hai có mần mên chả sẽ đạch đã bọc khám ai. Mê ni có mần mên chả mê nè, bà thân hạ bọn, còn đã ai nâu ạp hay. Sẵn cừu chết ai bọn giọt mần ọc tùy tờ vinh, phở tục rùn nà căm, trâu chập chọn cắp xâm lập bánh bọc khám mê ta tra bà này đó khá nè xong. Nẹ na màn thơ ở vây trâu bầm non nâng chất ở bọc luôn. Có tay anh tay, chong ạc hiện, chong phi chong căm nẹ nụ tàu. Ní hai đẹp châm nỉ dây thá, mình bật thả bọn. Lột nẹ giảm đánh, có mình bật thả bọn. Rìa nẹ anh rong căm, rong túc, rong tô, rong dạng na có rong tỏ chó. Ất miền chùi đọc sài nâu rô vị tông vớ rô vị bản. Ní hai đẹp châm bô thả mền bật. Phải đây chìa, đôi chìa bay đà, mên bất, mên nạ đắc nôm, đôi chìa bay đà, mên bất bật xong, lúc nạ xong đây thô, đôi chìa bay đà. Trâu rẻ xa bà chìa, trâu rẻ xa ca phê bà chìa cò, trâu rẻ xa ca phê ổ ba xa ổ ba xe ca bà chìa phút thập bò rẻ sạch. Ai phát phê dân tà rai đại ca đàm phí chào. Mình ơi cả đó, bà chế bất tập bò ra sát. Mình ơi cả đó, bà chế chôn. Đại bốc qua nẹ thơ tốc rôn là căm. Su thật ta dường cả phía cháu ban đôi giang đôi mặt đây. Bà dương chè mê. Khai tụ chế cháu thơ bạp rẻ anh tổ hai. Bà sẽ đạch khai tụ chế cháu thơ bạp rẻ anh bắt tổ hai. Bà xong nẹ xâm đánh. Đăng để trầm mặc ác ai. Đăng tại trâm mạch hắn à chẳng hắn để bàn nghe để bàn sử dụng. Sự thật ta, nẹ tặng ổn ní, nâng ai thoát ổng bì phong cháu đài cầm phong cao ạc nông xung cung rư. Mình ai kích thoát bàn tê, bì à mát mốc bàn trái thơ tầng vơ ạc rõ, cư gọt mình ai kích thoát bàn tê. Bà sẽ đạch bà mê nè đắc nôm, thơ tầng vơ ạc rõ rùi tàu hơi. Bà sẽ đạch nàng mê nè đắc nôm, cứ thơ đôi chìa sạch trâu nâng rẻ anh bắt tao hai. Bà sẽ đạch nâng mê nạ đặc nóm. Nâng bó rì vá chậm nật khuôn anh thơ chìa bó rì vá chậm nật bắt tao hai. Nâng sạch đầy lộp luôn. Rồi bó sẽ đạch nâng mê nạ đặc nóm nâng lộp nạ bù. Có đôi kinh nghiệp hoàng đài nốt. Xua thạt ta sạch đầy là ổ. Trăng trăm trâu trăm trăng tạm ong thô nâng miền mọc ẩm phí nà. Nhi tê đại chồng lơ ôi bọn ôn đô kết nâng vị cha ra nà. Thá sẽ đạch. Nhi mần mên sẽ đạch khám ai tê. Bà tu bây chế nẹ thạc khám ai. Tổng vơ nẹ đại thơ. Cứ mần mên tổng vơ xâm rạch sẽ đạch khám ai tê. Bà tu bây thà nẹ chạc khám ai hôn sàn. Tại tổng vơ là bọn nẹ đại thơ. Cứ mần mên tổng vơ nầy mê khám ai tê. Rì ai bà xăng đại lộp nẹ xâm đạch thô. Bà lộp, xâm đáy nâu tè oi căn tè lung lụ dàng đi, oi vùng vệ dàng đi, cư mần mên xong nẹ xâm đáy thô rà bà phê xa má xàm phốt chìa mà chạc tê. Bánh chóp cà thả, lớp xạch đáy ní, phê thô bàn tạch. Xôm bay tè, tê vào toát vị khổ, có bà ông xâm đáy, đài trâu chìa chỉ đồn mũi, hai đường trâu chìa bòn thay phòng. Sắp bà phụt đài chờ bốc mê có bà ông xâm đáy đài. Xong bây tế cao ca lại cả phía khổ co bà ông xâm đánh đây. Xong bây tế sẽ đánh thằng Peter Cole miên mô là dạ vung nâng co là dạ vung đài chế băng. Bòm non bà thân hà chế băng đàn đàm dọc đồ sân rô hạ nây mọc thơ chia ca mọc sức. Ai kia sức đã bọc luôn nút. Co bà ông trung xâm đánh đây. Nì hai chmô tha chế nẹ bà thân hà bòn. Cả át tha thì bái sài bằng phư bà thô. Đòi dô ta tam ca phê và liên miên cầm nọt. Nhông bà cạn nạc nhông xong krap nằm hà sạc ca thay bằng công liề. Chúng đẹp đẹp bọc ôn trầm tay và nền sân bản.